នេះអរុណសួស្តីបងប្អូនឥឡូវនេះក៏ឃើញពងទាពណ៌កាឈុកនឹមតឹមអត់ឡាយស្គាល់នេះគេថាមិនឆ្ងោទេចាពេលក្នុងមួយក្របហ្នឹងខ្ញុំទិញគេអឺ1500គេថាមិនឆ្ងោទេយើងអាចបកញ៉ាំបានណាចាយើងធ្លាប់អាតិចពងទាអឺពណ៌សពណ៌សហ្នឹងវាស្ងោបានចាពេលអានេះដូចស្ងោស្ងោបានសោះគេថាទិញយកទៅអាចយើងបកញ៉ាំបានណាចឹងណាចាលើបងប្អូនស្គាល់ពងទានឹងអាចចឹងហ្នឹងហើយចាំខ្ញុំអាចថាកោះឲ្យបងប្អូនមើលឬពងទាខ្លាខ្លាយឬពងទាមកពីយួនមកពីណានេះខ្ញុំមិនដឹងទេណាចាអញ្ចឹងអាចថាខ្ញុំបកឲ្យបងប្អូនមើលអាចដឹងចាចាំមិនគោះសិនអាចថាដូចថាពាក្យគេថាញ៉ាំបានអត់នេះខ្ញុំអឺអាពេលខ្ញុំបកទៅឃើញពណ៌ខ្មៅអញ្ចឹងពេលតែបងប្អូនអញ្ចឹងអាចថាយើងញ៉ាំអត់បានទេយល់ហើយចាញ៉ាំយើងញ៉ាំញ៉ាំអត់សូវបានទេពេលយើងសួរដែរអ្នកលូកគេថាអីត្រាំទឹកស្អីដូចធ្វើលោតអាទឹកអីគេត្រាំធ្វើលោតហ្នឹងតែគេហៅទេប៉ុន្តែក្លិនវាធំស្អីដែរហ្នឹងហើយប៉ុន្តែខ្ញុំអត់ហ៊ានញ៉ាំទេអញ្ចឹងឯងថតឲ្យបងប្អូនមើលឲ្យដឹងតែមានពងទូមានពងទីហ្នឹងណាចេះអត់ចានេះខ្ញុំហ៊ានញ៉ាំនេះឥឡូវខ្ញុំខ្ញុំបកនេះនេះប៉ុន្តែថិលថិលដែរហ្នឹងធ្វើដូចទៅជ័រកស៊ូដែរនេះចាមកក្របពេល1500នេះពេលបងប្អូនចាពីសណ្ដីក៏ស្រងឲ្យជីស្រ័យខ្ញុំផងហ្នឹងឯងនេះបាយបាយលឹកលា។